សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំធ្វើការដោះស្រាយនៅវិញ្ញាសាមួយនៅក្នុង category Miscellaneous ហើយវិញ្ញាសានេះមានឈ្មោះថា Talking Tom អញ្ចឹងយើងមើល description យើងវាទាំងអស់គ្នាឃើញថាមាន bot មួយឈ្មោះថា Tom ហើយវានឹងនិយាយអីដែលយើងនិយាយឬក៏វាអាចធ្វើអីដែលយើងចង់ដែលយើងប្រាប់វាធ្វើហើយគេសួរទៀតថាឬក៏អាចវាប្រាប់ secret របស់វាហើយគេប្រាប់ខ្លួនវិញទេគឺថា bot ហ្នឹងប្រើ Python អញ្ចឹងយើងសាកចុចទៅមើល bot ហ្នឹងសិនទៅអូខេនេះ start យើងអាចសាកនិយាយចោលហើយអូខេអញ្ចឹងវានិយាយហើយមកវិញតែអីនិយាយចឹងតែអីនិយាយចឹងអញ្ចឹងធ្វើវិញយើងមើល hint របស់វាឃើញមិញគឺថាអូខេអានេះគឺជា Python bot ហើយពេលយើង input ទៅស្អីវាបញ្ចេញអីមកហ្នឹងអីក៏មកហ្នឹងដែរអញ្ចឹងយើងអាចគិតថាអូខេវាប្រហែលអាចជាមាន vulnerability មួយគឺតាក់ទងនឹង remote code execution ឬក៏ហៅ RCE យ៉ាងទៅហៅកាត់យើងអាចសាកដាក់មួយមើលតែមួយសាកបុកមួយ2ខ្ញុំន័យថាមិនន័យថាវាអាចចរាន Python code តាមអត់ទេដាក់ Python code យើងមិនឃើញចេញដាក់1បុក1វា2អញ្ចឹង result វាមិនចេញអញ្ចឹងតែបើយើងចង់ដឹងថែមទៀត2 + 3 5អញ្ចឹងទៅធ្វើមិនដើម្បីអាចឲ្យចាក់កូដដើម្បីឲ្យឃើញ flag បានគឺយើងអាច search ទៅមើល Google មកគឺអាចថា how to use variable នៅក្នុង Python គឺវាមានទៅអាចចូលមើល Stack Overflow ដើម្បីអត់ថែមទៀតទៅនេះគេប្រាប់ឲ្យថាអូខេឥឡូវមានអីខ្លះនេះដូចសម្រាប់មើល in scope variable global សម្រាប់បញ្ចេញ dictionary variable របស់ global variable នេះ local ដូចគ្នាអានេះដែរយើងសាកមុនគេដើរចោលមកគេលោកមានអីគេcomment នេះ local variable អត់មានអីទេឃើញជា list តែយើងសាក local ម្ដងអត់ទៀតនេះជាចេញជា dictionary ដូចគ្នាទេយើងសាក global ចេញមកយើងឃើញថាអូខេឥឡូវវាចេញមកស្អីញ៉ៃវានៅតែយើងឃើញកន្លែងនេះ this module built in module form import module អញ្ចឹងបានន័យថាម៉េចបានន័យថាapp pi នឹងវា import module 2 Moses ហើយមួយទៀតឈ្មោះ Tom អញ្ចឹង module ដែលយើងសង្ស័យគឺកន្លែងនេះ Tom module ឈ្មោះ Tom នេះហើយដើម្បីទៅធ្វើដើម្បីយើងទៅ access variable របស់ module នោះបានយើងអាចសាកដាក់ចេះបណ្ដោយដូចហើយសាកអូខេទៅ Tom ហ្នឹងទៅសារនេះដូចគេប្រាប់ចឹងគេថាវាជា list វាជា function មួយដែលបញ្ចេញ list ក្នុង in scope variable របស់ function ឬក៏ class ណាមួយចឹងទៅយើងសាកដាក់បណ្ដោយយើងឃើញបើចេញមក list មកបណ្ដោយហើយយើងសាក local វិញដូចគ្នាដែរនេះអត់ចេញទេអូខេអញ្ចឹងយើងឃើញថាអូខេឥឡូវវាមានស្អីក៏ហើយមាន built-in cache ហើយមាននេះ variable ដែលមាននៅក្នុង form ហ្នឹងគេ tell secret អញ្ចឹងទៅធ្វើដើម្បី access variable របស់ Tom ហ្នឹងបានយើងសាកដាក់ចោលទៅយើងសាកអូខេលើ secret master ដើម្បី access module ទៅបានយើងមានចេះថាគេមួយ print ចានេះមានន័យថា function ហ្នឹងនៅក្នុង module Tom មួយហ្នឹងដើម្បី access module បានគាត់ដាក់ចុចមួយមកគេ master tell អូខេយើងមកនេះ her name variable បើថា access value ហ្នឹងចេញ name មកវាចេញ value របស់វាមកអូខេអញ្ចឹងមួយទៀតយើងទៅមើលនេះម្ដងទៀត secret ចឹងវាថាមិនវាថា Aston by C យើងនេះយើងសាក copy her name ណាដាក់នេះ her name flag មកនេះទៅ detail her name យើងសេមក her name is P ហើយសាកទៅដាក់lạiមកទៅអត់អូខេទៅគ្នា nice អាមួយនឹងមានរបៀបមួយទៀតយើងបាច់ចាំ access module ហ្នឹងយើងមើលនេះ version របស់ file ហ្នឹងបណ្ដោយនេះវា
application របស់ file ហ្នឹង OK ឥឡូវយើងអាចទៅធ្វើមិនដើម្បី read file តតមកយើងអាច open function open ហ្នឹងមក open ហ្នឹងហើយ mode read ហើយ read function ចេញដូចគ្នាហ្នឹងវាទៅ read file ហើយគ្រប់ content ក្នុង file ដូចយើង read file ធម្មតាដែលយើងមាន text file file អានេះយើងទៅ read file មកគឺចឹងបងប្អូនគ្នាតែអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹង thank you